អ្នកទាំងអស់គ្នាថ្ងៃហ្នឹងមកដាក់លបយកប្រកងណានេះលបនេះហើយនេះនុយនុយថាយកភ្លៀងអញ្ចឹងឆៅដាក់វាចុកប្រកងហ្នឹងវាបកែដើរហ្នឹងវាដើរតមកតមកពេញបាតស្រះហ្នឹងហើយវាធំក្លិនត្រីហ្នឹងវាចូលស៊ីហីតពីពីម៉ោងអីមកលើកបានហីទីលបយើងដាក់ពីផឹកមិញឥឡូវយើងមកលើកបាននេះធំជាងគេអូចនេះឈ្មោលណាមកតិចវាអ្នកគេហូបប៉ុណ្ណឹងប៉ុណ្ណឹងល្មមធ្វើមហូបហូបឯងគៀបវានឹងគៀបឈឺជាងក្តាមទៀតណាមុតបងគៀបដាច់ស្បែកមកអាជើងវានេះក៏មានតិគៀបដែរនេះប៉ុន្តែហ្នឹងសម្រាប់ចាប់អើចំណីសម្រាប់ចាប់ចំណីស៊ីតែក្បាលពោះវាមានអាប្រយប្រយនេះអានេះបើមេវិញវាពងនៅឡើយហ្នឹងពងឲ្យញាស់នៅហ្នឹងញាស់ដល់កូនវាចេះដើរកូនវាដើរចេញពីក្នុងពោះវាខ្លួនឯងហ្នឹង